ងប្អូនដាក់ត្រីចូលបងប្អូនត្រីសាច់ឌីងនេះបងប្អូនគឺត្រីខអត់បរាំងគឺត្រីខខហើយពីងប៉ោះចូលបងប្អូនពីងប៉ោះខ្ញុំណាពីងប៉ោះដល់ឥឡូវយើងដាក់នឹងខ្ញីបងប្អូននេះខ្ញីដល់បងប្អូនកូនក្មួយលខនេះខ្ញុំបងរលួយលីលួយលលេះអស់ហើយនេះខវិចោលរលួយអស់ហើយបងប្អូនហើយដាក់ក្បាលដាក់ជើងអស់ហើយក្រៃញ៉ាំបោះឆ្ងាញ់ណាស់បោះសាមហើយអត់ដាក់ក្បាលអស់លីញ៉ាំស្រុកគេញ៉ាំបោះសាមThank you.
បងប្អូនកោះមួយលពូនមីងញ៉ាំខនេះមានពីងប៉ោះ4ហើយមានខ្ទឹមអត់មានតែខ្ញីហើយខ្ទឹមមួយមើមហើយខ្ញុំយកម្នាស់អូខេពីមុនខ្ញុំខម្ដងហើយខខអាម៉ាការ៉ូឥឡូវខ្ញុំខសាច់ឌីងនេះបងប្អូនអានេះត្រីសាច់ឌីងលើកមុនខ្ញុំហាក់ថោខអាម៉ាការ៉ូម៉ាការ៉េលហ្នឹងតែខ្មែរយើងមិនដឹងហៅត្រីស្អីគេអានោះហើយឥឡូវខ្ញុំខសាច់ឌីងម្ដងនេះអានេះគេច្រាប់ធ្វើត្រីខបងប្អូនធ្វើត្រីខញ៉ាំឆ្ងាញ់អានេះហើយទាំងអស់អូខេចាំបងប្អូនទស្សនាទៅតោះឥឡូវខ្ញុំបុកម្រេចបងប្អូនហើយខ្ញុំបុកខ្ទឹមសិនដាក់ខ្ទឹមដើម្បីក្លោចមួយស្ករបងប្អូនបុកវាបីសបកសិនបងប្អូនញ៉ាំតិនចេញមកចាំតិចទៀតបាញ់ចេញមកខ្ញុំទុកមកធ្វើការមិញអាបាត់ដោះអាវបងប្អូនហើយខ្ញុំសបកវាចេញដាក់ខ្ទឹមមួយមើមបងប្អូនមួយដុំណាមិនមួយមើមមួយដុំខ្មែរហៅមួយដុំមួយមើមនេះតាមមើលមួយមើមនេះឯងអានេះវាហៅកពឹសអានេះកពឹសតែអាដុំធំវិញមួយដុំហ្នឹងមួយមើមហ្នឹងអានេះកពឹសចាឥឡូវខ្ញុំដាក់ម្រេចគ្រាប់បងប្អូននេះម្រេចគ្រាប់បុកវាដើម្បីយកទៅខ
ត្រាប់វាកុំឲ្យលឺសូរខ្លាំងពេកនេះមិនងាស់ងាស់កំប៉ុងបងប្អូននេះខ្ញុំយកទៅមកទាំងមូលងាស់កំប៉ុងបងប្អូនមិនកំប៉ុងយើងនេះស្រស់ស្រស់តែគេចិតយកសំបកចេញណាបងប្អូនគេចិតយកសំបកចេញខ្ញុំទៅជប់ជុំមកទៅនេះវាមិនច្អន់ទេអានេះមិនងាស់វាទុំញោមកនេះបងប្អូនឃើញណាឃើញណា Yes គឺនេះមិនងាស់ស្រុកគេចិតដាក់អបអបចឹងស្រស់ដូចគ្នាប៉ន្តែគេចិតដាក់អបអបកូនគួរពូមីខ្ញុំដាក់ស្ករកន្លោខ្ញុំដាក់ស្ករមួយខាប់ទួយប្រហែលជាមួយសាប្រៀកន្លះបងប្អូនសាប្រៀកបាយមួយស្ករកន្លះខ្ញុំកន្លោស្ករសិនឲ្យក្រហមចឹងបងប្អូនហើយទៀតបងខ្ញុំចាញ់មុខខនគ្រាប់ខ្ញុំចាក់ម្រេចចូលបងប្អូនម្រេចបុកមួយខ្ទឹមវិញបងប្អូនចាក់ចូលវាដាក់ត្រីចូលបងប្អូនត្រីសាច់ឌីងនេះបងប្អូនគឺត្រីខអរាំងគេទៀតត្រីខខ
ហើយវាពីងប៉ោះចូលបងប្អូននេះពីងប៉ោះខ្ញុំណាណាពីងប៉ោះតែឡើយខ្ញុំដាក់អានេះខ្ញីបងប្អូននេះខ្ញីញ៉ៃលើយកដាក់តែញ៉ែម្នោះទៀតពីងប៉ោះខ្ញីម្នោះបីមុខគេចូលហើយឥឡូវដាក់ស្ករថែមតិចទៀតល្ងរទៅចោលបងប្អូនឥឡូវដាក់ប៊ីចេងបន្តិចឯងដាក់អាប៊ូយ៉ងគូលេនេះអាដែរញ៉ែមានជែងសាច់មាន់មានសាច់តើមានជែងសាច់មាន់នេះដែរតែតែមានខ្លាច់ខ្លាច់នេះថែបនេះមកសុគ្រាបហើយបងប្អូនចាក់ទឹកត្រីចូលខ្ញុំទៅយកទឹកស្អៀងសិនសូយ៉ារបស់ប្រពន្ធមាននេះសូយ៉ារបស់ប្រពន្ធអត់តែនេះបងប្អូនអានេះធ្វើឲ្យក្ហមហ្មងបងប្អូនណាចាក់វារៀបបាយចូលបងប្អូនហើយដាក់មកហិចបុកថែមតិចទៀតបងប្អូនហិចបុកនេះម្ទេសខ្ទឹមបុកបងប្អូនដាក់មកវាចូលម្សៅខ្ទឹមបុកដាក់ម្រេចក្រមថែមទៀតបងប្អូនម្រេចក្រមរបស់វាចោលបងប្អូនរបស់ចោលវាអត់ខ្វាយចាំបងប្អូនវាក្រមវាទឹកចឹងហ៎ចាំបងប្អូនទស្សនាបន្តបន្តទៀតបងប្អូនគូក្មួយពុញហ្អឡូបងប្អូនគូក្មួយលពូនមីងខខ្ញុំចាំអ្នកផុយទេបងប្អូនល្ងោះចោលយូរហើយ3 4ម៉ោងបងប្អូនលួយផុយហើយនេះអូសឹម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 ដាក់មានខ្លាំងណាស់បងប្អូនតាមដំណើរអូខេចាំបងប្អូនទស្សនាបន្តបន្តទៀតខ្ញុំនឹងញ៉ាំជូនបងប្អូនទស្សនាចាអរិញខត្រីសាត់ឌីងសាត់ឌីងផុយល្អងឆ្ងាញ់ណាស់បងប្អូនអើបងប្អូនកូនក្មួយលខនេះផុយយកបងលួយលួយលលេះអស់ហើយនេះខវិចោលលួយអស់ហើយបងប្អូនហើយដាច់ក្បាលដាច់ជើងអស់ហើយអ
្រីញ៉ាំបោឆ្ងាញ់ណាស់បោសាមផុយអត់ដាច់ក្បាលអស់លីញ៉ាំស្រុកគេញ៉ាំបោសាមឃើញទឹកសាចាក់ជូតទៅវិញម្ដងផុយអស់ពីងប៉ោះដាក់ទាំងមូលទាំងមូលរលួយអស់ហើយបងប្អូនអើយអាឡូមកជម្រាបសួរចាបងប្អូនគោកមួយទៅអស់លោកពូនមីញ៉ាខ្ញុំមិនឯខត្រីសាឌីងនេះនេះផុយឯងបងប្អូនហើយខ្ញុំញ៉ាំអែកមួយជ្រក់ស្វាយខ្ញុំធ្វើជ្រក់ស្វាយបងប្អូនស្វាយខ្ញុំធ្វើខ្លួនឯងបងប្អូននេះអឺមកយកពីយកជូរបងប្អូនជូរញ៉ាញ់ហ្មងណាខ្ញុំយកវាយកកូនចានសកត់វាកុំអោយវាផុសឡើងលើបងប្អូនគោកមួយពូនមីញ៉ាឆ្ងាញ់ណាស់បងប្អូនយើងញ៉ាំខជាមួយជ្រក់ស្វាយឆ្ងាញ់ណាស់បើញ៉ាំបបរខវាដាក់ជាមួយជ្រក់ស្វាយឆ្ងាញ់ណាស់បងប្អូនជូរជូរនឹងញ៉ាញ់ហ្មងកូនស្វាយជើងទាទុយទុយនេះបងប្អូនខ្ញុំទិញវាមកនេះឆ្ងាញ់ណាស់ទុយអែបញ៉ាំជាមួយជ្រក់ស្វាយបងប្អូនជូរឡើងទឹកល្អអញ្ចឹងបងប្អូនលោកពូនមីងជួយញ៉ាំជួយភាសាជាមួយខ្ញុំចាហូបជូរដល់ជូរជូរមែនទេហ្នឹងបែងហាន់វាកោបជាងដែរឈឹងហើយញ៉ាំមួយខហ្នឹងបងប្អូនផុយល្អហើយបងប្អូនអើយលួយលេះអស់ហើយនេះត្រៃដូចមិនមកខលបានខម្ដងទៀតម៉ាការ៉ូបងប្អូនកែនេះផុយល្អហ្មងអូយសាច់វាកំប៉ះខ្លាំងប៉ះខ្លាំងមួយអស់ញ៉ាំមួយជុតបីថ្ងៃមកខផុយល្អបងប្អូនខតាមខ្ញុំផុយខ្លាំងណាស់ប៉ះមករិទ្ធក្រមផុយមុំមកមកឆ្ងាញ់មកជក់ពេញខអែមមុំផុយអ៊ុបងអូនផុយរយៈពេលប្រហែល4ម៉ោងបងអូនដាក់ចោលផុយអ៊ុបអង្គផុយដែរអត់មានអង្គជាបានវិញផុយចូលក្នុងវត្តអស់ជួយឆ្នាំធម្មជាតិអ
អស់មួយតែមួយទៀតផុយណាផុយផុយនេះឆ្អឹងវាបងប្អូនផុយល្អហ្នឹងបងប្អូនអត់ចោលផុយល្អខដូចយើងដាក់ក្រាមតែអត់មានដាក់ក្រាមទេបងប្អូនខហ្នឹងធម្មជាតិដាក់មនុស្សដាក់ខ្ញីដាក់ពីងប៉ោះអូស្ងាញ់មានជាតិហ្នឹងអត់ចៃវាតលន់ទេបាញ់ញ៉ាំទាំងឆ្ងាញ់បងទី3ត្រៃលើកទី3ផុយល្អឆ្អឹងវាផុយវាបុកណាដាក់ទឹកសុំចូលក្នុងមាត់អស់នេះគឺមកលើកទី3. ខាងទៅបាយឆាថ្ងៃស្ងោថ្ងៃជូរញ៉ៃអញ្ចឹងខត្រៃសាឌីងនេះចប់ទៅចប់ដល់បាត់បោះហើយខ្ញុំបានបង្ហាញដើមជីរហូតដល់ចុងបញ្ចប់ចាំបងប្អូនទស្សនាក្នុងវីដេអូដឹងហើយចាឆ្ងាញ់នេះបងប្អូនខែតមួយជក់ស្បៃធ្វើជក់បាញ់ទំធ្វើសាមញ្ញជូរល្អណាស់អញ្ចឹងនេះខ្ញុំសូមអរគុណច្រើនដល់ពូនមីងបងប្អូនទាំងអស់ចាសូមជម្រាបលាសូមអរគុណច្រើនចាអូខេបាយបាយអរគុណច្រើនបងប្អូនគ្រប់មួយពូនមីងហើយល្អអូសណា